បាទសាកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតាមាននឹងចាប់ជួយទទួលផងបងតែបងព្រះអាចចូលទៅនឹងតែចាប់ទេបងញាតិញាតិអរទាំងពួងដោយប្រតិចំពួងព្រះអង្គអត់មានទូអាចារ្យតាប្រដៅព្រះអង្គឡើយអូតែលេងផងខ្លួនឯងក៏មានដាក់មកដើមម្លេះលោកខាងក្រៅអត់បានណាណាតែលេងមកដល់គឺមកដល់ម្លេះបានណាពីទូមិនឡើងឆានទេតែតាក្រៅក៏ដល់ដល់ហើយចូលមានបាយបាត់បាយក្តាំងមុនឡើងឆានណាអូចេះកាន់បាតកាន់បាតស្អាតទេតើយ៉ាងសារណាំងកេងខាមេខាំទាំង